អស់តបងប្អូនថ្ងៃនេះរុទ្ធីបរុនចេញគ្រប់ក្បាច់ឲ្យកែងបងជង្គង់បងប៉ុន្តែប៉ះបញ្ញាភក្តីនេះសិស្សប្អូនរបស់ហាន់ពីតាន់មែនទែនបាទបីទឹកពេញស្វិតស្វាយណាបងប្អូនឥឡូវរីករាយទទួលទស្សនាវីដេអូពេញទាំងអស់គ្នា ទឹកទី បង 1 បងដល់ហើយបាទ បាទគុណច្រើនទស្សនាទឹកទី បាទបញ្ញាភក្តីសពអូនហាន់ពីរបាទដល់ពីរូកាឡា ទៅវិញស្វាគមន៍ បរិនទៅបណ្ដាំទូកឲ្យមួយខ្មងបាទថ្ងៃនេះចំណោះទូកមកឲ្យទឹកច្រើន ក្រោមធាក់ទ្វីរបស់បរិន ធំផតរាក៏មកដែរបាទ ទាត់ទ្វី បរិនទៅ ពី ហូប ភក្តី ឡាវហើយបាទនៅឯឡាវ បាទមានអីបាទជើងខ្លាំងដូចគ្នា កម្ពុជាយើងវិញ ម្នាក់ជើងខ្លាំងនៅអាយ៉ានៅខាងបងបាទ ថ្ងៃនេះខាងរីហ៊ូកាឡាមិញឈ្នះមួយបាទធំណាស់ ទាត់ទ្វីពីបរិនធាក់ទ្វីមួយទៀតអាយ៉ា អូក្បាច់អូមែន អត់ ទេ អីទេ បាទ បាទដួលភ្លាមគឺភ្លាមបាទទាត់ក្រៅមួយទៀតពីភក្តីដើរចូលចាប់ចាប់ចាក់ជង្គង់ពីភក្តីបាទចាក់ជង្គង់ភក្តីចាប់កាច់បាទធាក់ធាក់ឆ្វេងរបស់បុរិនបុរិនចេញបានមុនណាបាទធាក់ស្ដាប់ពីបញ្ញាភក្តីទាត់ក្រោមភក្តីទាត់តាមរបស់បុរិនណាកាប់ពីជើងទៅលុកបណ្ដៃស្ដាំរបស់បុរិនទាត់ក្រោមមួយទៀតអាយ៉ាមានពធបណ្ដាអ្វីនៅក្មេងប៉ុណ្ណេះបង្ហាញជូនប៉ុណ្ណេះបងប្អូនមិនខកអំណងទេបណ្ដៃឆ្វេងរបស់បុរិនបណ្ដៃស្ដាំឆ្វេងពីបញ្ញាភក្តីធាក់ឆ្វេងចាក់ជើងទាត់កាប់ជើងក្រោមរបស់បុរិន ណាទៅសាណាមកមុតដូចគ្នាបញ្ញាបែបនេះក៏អត់ញើតបរិទ្ធថាអត់បញ្ហាដូចគ្នាអញ្ចឹងមានតែបីទឹកនេះមកជួនអត់មានសមត្ថភាពតតក្រោមពីបញ្ញាបែបនេះកែងរបស់បរិទ្ធចូលចាប់ចាប់បាទចាប់គ្រាកែងរបស់បរិទ្ធកែងសំចាក់ជុំពីបញ្ញាបែបនេះទីចាក់ជុំបែបនេះជុំបរិទ្ធជាទីទីចាក់ជុំបញ្ញាបែប កែ នេះ ងអូយកែងក្នុង ចាក់ជុំពីបញ្ញាបែបនេះជុំរបស់បរិទ្ធជុំលោកបញ្ញាដល់ទៅនិយាយកុំអី ដើរដើរ ទស្សនាទាត់ទ្វេមួយរបស់បុរិនយ៉ាយ៉ាងមិនចេះទៅដល់លើអាចចំកន្លែងដែលត្រូវជឿចាប់បាទបុរិនស្ដាំរបស់បុរិនរះស្ដាំពីបញ្ញាភក្តីបង្គោលខៀវញាក់បាទញាក់ដូចគ្នាប្រយ័ត្នក៏ប្រយ័ត្នដូចគ្នាអត់ហ៊ានប្រហែលដូចគ្នាទេយល់ច្បាស់ពីសមត្ថភាពរៀបរៀងខ្លួនទាត់កាំម្នាក់មួយជើងនោះទាត់ក្រោមពីបញ្ញាភក្តីទាត់ឆ្វេងសងពីបុរិនទាត់ឆ្វេងភក្តីទាត់កាំស្ដាំទៅលើរបស់បុរិន ចូលដៃស្ដាំរបស់បុរិនទាត់បុរិនបាំងជាប់បាទបាំងជាប់ទាត់ក្រោមដូចគ្នារកជួយពីបុរិនមកដៃស្ដាំបុរិនចាប់គ្លៀកែងរបស់បញ្ញាភក្តីចាក់ឈប់ពីបញ្ញាភក្តីទៅទៅចាប់ៀនទាត់ស្ដាំពីបញ្ញាភក្តីបុរិនចាប់ជើងជាប់ទាត់ក្រោមអត់អីអត់អីភក្តីដែរចូលវិញ ចាប់ទឹកទី1 បាទយើងរៀបរៀងទស្សនាការប្រកួតបន្តទៀតបាទគូពិសេសទី3ជាចូលមកដល់ទឹកទី2បង្គោលក្រហមអ្នកលេងឲ្យយន់និងគូរិនបាទជាមួយនឹងបាទនាគតូចបាទដងស្ទឹងសង្កែគឺកីឡាករបញ្ញាភក្តីអ្នកខេត្តបាត់ដំបង អុំទូកហើយ បាទ បាទ ណែទឹកទី1បាទបដូរគ្នាជួចិត្តបាទនៅពេលដែលប្រកួតបែបនេះបាទដឹងថាដៃគូរបស់បូរិននេះក៏ថាមានច្រើនបាទដើម្បីតែត្រៀមបូរិនត្រៀមប៉ះជាមួយនឹងបូរិនបាទជាពិសេសគេថាអ្នកបតោនឹងតាមជីតែអ្នកបតោនឹងតាមបណ្ដាក្លឹបផ្សេងផ្សេងបាទយ៉ាឥឡូវនេះចាំមើលថាបញ្ញាភក្តីធ្វើបានល្អកម្រិតណាសម្រាប់បប៉ះបូរិនលើកនេះបាទខ្លះដែរគណៈដែលមិត្តរួមក្លឹបរបស់គេគឺហូអាណាន់បាទទម្ងន់40គីឡូក្រាមដូចគ្នាក៏ចង់ប៉ះបរិនដល់ចង់សាកស្លៀកដូចគ្នាបាទចង់សាកស្លៀកគុណដូចគ្នាឥឡូវនេះជង្គង់បាទអបជាយមផ្ទាស់បាទបញ្ញាភក្តីនៅពេលដែលចូលចាប់គឺដៃគាត់មកលុកផ្ទាស់បន្តដើរចូលតិចតិចបាទចាក់ជើងក្រោមស្ដាំមួយបាទបរិនប្រកួតចុងក្រោយនៅទឹកដីឡាយបាទឈ្នះបន្ទូកីឡាករស៊ីដាំបាទចាក់មកដើរចូលទៅសម្លឹងមើលបាទសម្លឹងមើលស្ទូចូលបាទបរិនបន្តស្ដាំរបស់បញ្ញាភក្តីចាក់ជើងបាទស្ទូសមកវិញរបស់បាទរិទ្ធីបរិនបាទដើរចូលណែថ្ងៃនេះសម្បីតែលវងផាត់សដាក៏បាទមកជួយបោះប្លង់ដល់បរិនដែរព្រោះថាបញ្ញាភក្តីនេះក៏មិនធម្មតាបាទមិនធម្មតាដូចគ្នាបាទអញាក់មួយបាទកំពុងតែសម្លឹងសម្លឹងមើលគៀងបាទទាត់ម្នាក់បញ្ជើងគង់ស្មងបាទចាក់ជើងក្រោមទងន់របស់បរិននៃបញ្ញាភក្តីប្រាប់គោះបាទគោះតទៀតជួយពេលនេះមិនស្រាមដែរធ្លាប់តែល្បីតែបរិនធ្លាប់ញាក់ចូលមួយរបស់បញ្ញាភក្តីអាយ៉ាបាទបញ្ញាភក្តីនេះបាទក៏តែបាក់ពេញគ្នាបាទតាចូលធាក់ទៅមួយបរិននៅតែព្យាយាមបាទដាក់គម្លាតបាទព្យាយាមទៀងអាយ៉ាចាក់ជើងក្រោមបរិនដូចជាសម្លឹងជើងក្រោមមកវិញបាទបដូរយុទ្ធសាស្ត្របាទបដូរយុទ្ធសាស្ត្រមកពីលើទៅសេរីក្រោមពីក្រោមទៅសេរីលើអបាទតាចូលគេដាក់ដៃស្ដាប់តស្ដាប់របស់បញ្ញាភក្តីគាត់ស្ដាប់កាត់ងឹមរបស់រឹកពីបរិនបាទបរិននៅបន្តដើរចូលបន្តទៀតលុកស្ដាប់ដៃស្ដាប់មួយចាប់ជើងបានរបស់បរិនជាជាស្ដាប់របស់បរិនបញ្ញាភក្តីបាទកតូរីបៀមួយសិនបាទអ្នកកតូរីបៀឲ្យក៏ចូលចាប់វាជាប់ត្រង់នេះលោកអញ្ញាកដាចាប់បំបែក បាទពេលវេលានៅសល់30វិនាទីជាបន្តទៀតបាទនឹងគូល្អមើលពេលវេលាដើរលឿនមែនទែនបាទជួបអធិប្បាយមើលមកចិត្តចប់បាទបាទគាត់ឆ្វេងបាទលើកកម្ដៅស្ដាំរបស់បុរិនបាទបញ្ញាភក្តីចាក់ជើងក្រោមកាត់សមកវិញបាទគាត់ឆ្វេងរបស់បញ្ញាភក្តីពីរជើងទុកបាទគៀកណ្ដាប់ដៃខ្លីចូលចាំគៀជាប់បាទជង្គង់អជង្គង់ឲ្យធ្វើចនាអត់បានអលៀកបញ្ញាកែបេះមួយរបស់បុរិនបាទបញ្ញាខាងក្រោមបបេះបាច់ស្នៀតក្បួនល្អដូចគ្នាអ្វីត្បិតតាក្នុងប្រភេទទម្ងន់ស្រាលវ័យនៅក្មេងតែស្នៀត 3ដែរជាទឹកឲ្យព្រាត់ បាទបងប្អូនដល់ទឹក3ហើយ ទស្សនាទឹកទី3ដែរជាទឹកផ្ដាច់ព្រាត់ បាទរិទ្ធីបុរិនជាមួយបញ្ញាភក្តី តនឆ្វេងពីបញ្ញាភក្តីឥឡូវនេះយើងរកឃើញបែកភាព4នាក់បាទកូនសិស្សរបស់លោកគ្រូផាសនា2កូនសិស្សរបស់លោកគ្រូឈុតសេរី2ចាំទៀតចាំខ្ញុំរៃរ៉ាប់ប្រាំបាទតនឆ្វេងពីបុរិនលោកឆ្វេងតតក្រោមរបស់បញ្ញាភក្តីតតក្រោមពីបញ្ញាភក្តីបុដៃឆ្វេងតតសងដូចគ្នាបាទធាក់ឆ្វេងពីបញ្ញាភក្តីបង្គោលខៀវតតតាមបុរិនតតឆ្វេងបញ្ញាភក្តីតែតាសេតតឆ្វេងមួយទៀតឆក់ស្ដាំបាទមានទៅមានមកតាមានអីបន្តមកតាបាទ3ទឹកចូលមានគ្នាតតក្រោមមួយស្រួលពីបុរិនបញ្ញាដើរចូលបាទបុរិនឆ្វេងញាក់មួយសិនពីបញ្ញាភក្តីតតក្រោមពីបុរិនដើរចូលចាក់ឆ្កុំរបស់បញ្ញាភក្តីប៉ុន្តែបុរិនតតជើងទួលបាទអត់អីបាទទៅបន្តទៀតតតស្ដាំរបស់បរិនតតឆ្វេងតតស្ដាំពីបញ្ញាភក្តីបាទជាចាក់ឆ្កុំរបស់បញ្ញាភក្តីតតក្រោមមួយទៀតបញ្ញាភក្តីទាំងឆ្វេងស្រាលស្រាលពីបរិនបាទគៀមួយពីរបាទទៅគ្រូពីវែពីមកកណ្ដាលមកពីបន្តិចសិនដើរចូលមុខជាបន្តទៀតគួរដៃទល់ដៃមួយពីរចូលដៃតតឆ្វេងរបស់បញ្ញាភក្តីបរិនគៀងគៀងតតក្រោមតតក្រោមមួយទៀតពីបរិនបាទលោកញាក់តតក្រោមពីបញ្ញាភក្តីតតស្ដាំពីបរិនតតស្ដាំមួយទៀតតតឆ្វេងពីតតពីបរិនស្គប់ពីបញ្ញាភក្តីរូកែងបរិនចាក់ស្គប់ពីភក្តីកែងបរិនអត់ចូលទៀតញាក់ស្ដាំពីភក្តីបាទចាប់ជឿក៏អស់ជំនដួលអត់អីគឺអុយបន្តការប្រកួតតតកាប់ស្ដាំបរិនតតបាទញាក់មកវិញពីភក្តីតតស្ដាំបរិនតតស្ដាំមួយទឹកពីផុតតតឆ្វេងវិញរបស់ភក្តីបាទញាក់មួយពីរបាទទូដៃញាក់ឆ្វេងរបស់បញ្ញាភក្តីលោកតតក្រោមមួយទៀតភក្តីហក់អូកែស្ដាំរបស់បរិនបាទតតកាប់ស្ដាំមួយទៀតហើយចុកច្បោះតតក្រោមមួយទៀតតតក្រោមសងវិញពីភក្តីញាក់តតស្ដាំពីបរិនតតស្ដាំមួយទៀតបាំងជាប់តតឆ្វេងពីភក្តី ដល់ទៅ លើកតតស្ដាំបរិនតតសងស្ដាំចាប់ជើងជាប់តតជើងក្រោមដួលខ្លួន បុរិនអត់តគឺចាញ់ហាក់បានច្រើនបបោកវិញអត់ចាញ់អត់មើលចាញ់មានឡងចាញ់ ហើយជាបន្តទៀតលោកញាក់ឆ្វេងរបស់បុរិនតតស្ដាំពីបុរិនកែងរបស់បុរិនបាទមានក្បាច់ស្អាតណាបុរិនបាទចាក់ឆ្កុំមួយទៀតចាប់គ្រាបាទទាញរូកែងរបស់ចូលកែងវិញដូចគ្នាណាបាទចាក់ឆ្កុំបុរិនជុំគង់របស់ភក្តីជុំគង់ភក្តីបាទបែកដួលខាងក្រោមអូ ចប់ យ ទឹកទី3 បាទ បងកូនក្រហមរិទ្ធីបុរិនឈ្នះគណៈកម្មការបញ្ញាភក្តីដល់ពិន្ទុ